ចាំទស្សនិកជនសម្រាប់រឿងរ៉ាវព័ត៌មានជាបន្តគឺអាយកការដ្ឋទូតអូស្ត្រាលីប្រចាំព្រះរាជាណាចក្រកម្ពុជាបានវិដំឡើងខ្ពស់ក៏ដូចជាចាស់បានវិដំឡើងខ្ពស់ទៅលើទំនាក់ទំនងរវាងប្រទេសអូស្ត្រាលីនិងកម្ពុជាអាយកតំចាស់ស្ទីនខេវិនវ៉ៃអេតអាយកការដ្ឋទូតអូស្ត្រាលីប្រចាំព្រះរាជាណាចក្រកម្ពុជាបានវិដំឡើងខ្ពស់លើទំនាក់ទំនងដ៏ល្អរវាងអូស្ត្រាលីកម្ពុជាការបញ្ជាក់នេះធ្វើឡើងក្នុងឱកាសចូលជួបពិភាក្សាការងារជាមួយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅវិមានសន្តិភាពអាយដាំចាស់ស្ទីនខេវិនវ៉ៃអេតបានវាយតម្លៃខ្ពស់ចំពោះទំនាក់ទំនងដ៏ល្អរវាងអូស្ត្រាលីនិងកម្ពុជាហើយក៏បានសម្ដែងនូវការអរគុណចំពោះការគាំទ្រនិងកិច្ចសហប្រតិបត្តិការរបស់ក្រសួងស្ថាប័ននៃរាជរដ្ឋាភិបាលកម្ពុជាក្នុងការរឹតចំណងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនាពេលកន្លងមកជាមួយគ្នានេះអាយឧត្តមអាយកអរតូតក៏បានគោរពជំរាបជូនសម្ដេចបវរធិបតីអំពីវឌ្ឍនភាពលើកិច្ចសហប្រតិបត្តិការដែលសម្ដេចធិបតីនិងអាយឧត្តមនាយឧត្តមសេនីយ៍អូស្ត្រាលីបានពិភាក្សាគ្នាថ្មីថ្មីនៅប្រទេសអូស្ត្រាលីទន្ទឹមនឹងនោះអាយឧត្តមអាយកអរតូតក៏បានគោរពជំរាបជូនសម្ដេចធិបតីអំពីការបន្តគាំទ្រលើកិច្ចសហប្រតិបត្តិការលើវិស័យអប់រំតាមរយៈការបន្តផ្ដល់អាហារូបករណ៍បន្ថែមដល់និស្សិតកម្ពុជានឹងជាប់ទំនាក់ទំនងនឹងកិច្ចសហប្រតិបត្តិការរវាងសាកលវិទ្យាល័យអូស្ត្រាលីនិងសាកលវិទ្យាល័យនានារបស់កម្ពុជាបន្ថែមលើពីនេះអាយឧត្តមអាយកអរតូតក៏បានគោរពបញ្ជាក់អំពីការបន្តកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរលើវិស័យអាទិភាពមួយចំនួនរួមមានកសិកម្មការវិនិយោគពាណិជ្ជកម្មហេដ្ឋារចនាសម្ព័ន្ធធម្មពលបៃតងនិងការពារជាតិនិងសន្តិសុខជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវក្តីរីករាយចំពោះវឌ្ឍនភាពលើកិច្ចសហប្រតិបត្តិការដែលសម្ដេចនឹងអាយឧត្តមនាយឧត្តមសេនីយ៍អូស្ត្រាលីបានពិភាក្សាគ្នានាពេលកន្លងមកនិងបានសម្ដែងនូវការអរគុណនិងវិដំឡៃខ្ពស់ចំពោះការគ្រប់គ្រងលើវិស័យអតិភិបនិងលើកិច្ចសហប្រតិបត្តិការពីសំណាក់ប្រទេសអូស្ត្រាលីពាក់ព័ន្ធនឹងវិស័យវិនិយោគនិងពាណិជ្ជកម្មសម្ដេចធិបតីក៏បានបញ្ជាក់ពីការជំរុញនៃការតបជួបរវាងវិស័យឯកជននិងឯកជនហើយក៏មានជំនឿថាការភ្ជាប់ទំនាក់ទំនងរវាងប្រទេសទាំងពីរនឹងកាន់តែប្រសើរឡើងដើម្បីផ្តល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកសម្រាប់ប្រជាជនចំពោះវិស័យហេដ្ឋារចនាសម្ព័ន្ធនិងធម្មពលបៃតងសម្ដេចធិបតីបានគូបញ្ជាក់អំពីកិច្ចប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធនិងការអភិវឌ្ឍធម្មពលបៃតងដោយលើកកម្ពស់ការចូលរួមរបស់វិស័យឯកជនលើការអភិវឌ្ឍនិងការវិនិយោគលើវិស័យទាំងនេះក្នុងក្របខ័ណ្ឌវិស័យការពារជាតិនិងសន្តិសុខសម្ដេចធិបតីបានបញ្ជាក់ពីការបន្តនៅការផ្សារភ្ជាប់ទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិនិងសន្តិសុខកម្ពុជាអូស្ត្រាលីតាមរយៈការជំរុញការបណ្ដុះបណ្ដាលនិងការកសាងសមត្ថភាពជាដើមសម្ដេចធិបតីនិងអាយឧត្តមអាយកអរតូតក៏បានផ្លាស់ប្ដូរយោបល់គ្នាអំពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងការចូលរួមចំណែកថែរក្សានៅសុខសន្តិភាពនិងវិបុលភាពនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីផងដែរ។